ចាសសូមជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Almanet នៅក្នុងវីដេអូមួយនេះអ្នកគ្រូនឹងនិយាយអំពីអាស៊ីមតូតត្រេតនៃខ្សែកោងអនុគមន៍អ៊ីស្ពូនងសែលជាមួយនឹងអនុគមន៍លូការីតណាអញ្ចឹងនៅក្នុងវីដេអូនេះដែរអ្នកគ្រូនឹងធ្វើការធ្វើការដោះស្រាយនៅអាស៊ីមតូតត្រេតចំនួន5ជូនបងប្អូនបងប្អូនហើយសង្ឃឹមថាបងប្អូននឹងប្រឹងមើលដល់យោទកៈហើយកុំភ្លេចអនុវត្តដោយខ្លួនឯងផងណា អញ្ចឹងមុននឹងយើងឈានចូលទៅដល់ឧទាហរណ៍គំរូយើងគប3មើលនៅនីតិវិធីរបស់អនុគមន៍របស់យើងជាមុនសិនណាអញ្ចឹងអនុគមន៍ដែលអ្នកគ្រូលើកមកនៅក្នុងវីដេអូមួយនេះគឺអ្នកគ្រូនីយអម្ពីរអនុគមន៍អិចស្ប៉ូណង់សែលជាមួយនឹងអនុគមន៍លូការីតណេពែណាអញ្ចឹងចំពោះអនុគមន៍អិចស្ប៉ូណង់សែលនិងអនុគមន៍លូការីតណេពែដែលមានរាងកាណូនិក f(x) = a^x * b + h(x) ដែលបង្ហាញថា f មានអាស៊ីមតូតរ៉េតយើងត្រូវរោលីមីត ឯកត្តរោបអនន hx រូលីមីតនេះឲ្យវាស្មើលេខនោះក្របអ្នកអនុគមមានអាស៊ីមតរ៉េតខាងបូកអននដែរតែបើសិនជាយើងក្នុងករណីយើងរូលីមីតនេះទៅវាចេញអននគឺយើងមិនអាចសន្និដ្ឋានបានទេចំពោះខាងដកអននគឺដូចគ្នាដែរណាគឺយើងរੋដូចគ្នាបើលីមីតនៃឯកត្តរោដកអនននៃ hx ស្មើលេខនោះវាមានអាស៊ីមតរ៉េតខាងដកអននប៉ុន្តែបើសិនជាយើងរូលីមីតនៃឯកត្តរោដកអនននៃ hx គឺស្មើនឹងអនន មិនថាបូអណលមិនថាដកអណនទេគឺយើងមិនអាចសន្និដ្ឋានបានទេណាអញ្ចឹងដើម្បីនិយាយស្រួលក្នុងការយើងសិក្សាជាមួយគ្នាគឺអ្នកគ្រូកំណត់ថាខាងមុខនេះ ax + b គឺអ្នកគ្រូកំណត់ថាវារៀបជាបន្ទាត់ហើយអនុគមហ x នេះអ្នកគ្រូអាចហៅវាថាអនុគមសំណល់ណាអញ្ចឹងឲ្យតែ ax + b នេះអ្នកគ្រូហៅរៀបបន្ទាត់ហើយនេះគឺអ្នកគ្រូហៅសំណល់ណាអូខេអញ្ចឹងយើងចូលទៅដល់លំហាត់ ឬក៏ឧទាហរណ៍គំរូរបស់យើងគឺគេឲ្យយើងរកអាស៊ីមតូតត្រេតនៃអនាគមអញ្ចឹងគេឲ្យចំនួន5លំហាត់នេះមកហើយអ្នកគ្រូនឹងធ្វើការដោះស្រាយមួយមួយហើយអ្នកគ្រូនឹងធ្វើការបកយល់អញ្ចឹងសង្ឃឹមថាបងប្អូននឹងចូលទៅដាក់ស្ដាប់ណាអូខេអញ្ចឹងយើងចូលទៅដល់ដំណត់ស្រ័យទី1គឺយើងរកអាស៊ីមតូតត្រេតនៃអនាគម អញ្ចឹងលំហាត់កគឺគេឲ្យ fx ស្មើនឹង x - 1បូកនឹង e ^ x - 1ចែកនឹង e ^ x + 1អញ្ចឹងអ្នកគ្រូសូមរំលឹកមួយថា e ^អនន្តស្មើអនន្តហើយមួយចំនួននៅអនន្តគឺស្មើនឹង0ណាអូខេអញ្ចឹងយើងឃើញថាអនុគមរបស់យើងនឹងគឺមានរៀងកាណនិចឲ្យស្រាច់ហើយថានេះ x - 1អញ្ចឹងអ្នកគ្រូអាចហៅថានេះគឺជាអនុគមបន្ទាត់ណា គឺមានរៀងជាបន្ទាត់ ax + b ហើយឲ្យឫសស្វ័យគុណ x - 1ចែកនឹងឫសស្វ័យគុណ x + 1នេះគ្រូហៅថាអនុគមសញ្ញោលនិងអនុគមតាងដោយ hx អញ្ចឹងយើងឃើញថាអនុគមរបស់យើងគឺ hx ស្មើនឹងឫសស្វ័យគុណ x - 1ចែកនឹងឫសស្វ័យគុណ x + 1នេះគ្រូចាប់ដានរលីមីតនៃអីកត្តរមុកអណ្ណននៃ hx គឺរលីមីតអីកត្តរមុកអណ្ណននៃឫសស្វ័យគុណ x - 1ចែកនឹងឫសស្វ័យគុណ x + 1អញ្ចឹងយើងឃើញថាលីមីតរបស់យើងគឺមានរៀងអណ្ណនលើអណ្ណនអញ្ចឹងនេះគ្រូចាប់ទាញឫ អានិវិសាល1 - 1លើអ^បូកអនន្តខាងក្រោមនៃក្នុងទាញអ^បូកអ^ x ដូចគ្នាអញ្ចឹងវាស ਾਲ 1 + 1ចែកនឹងអ^ x អញ្ចឹងបន្ទាប់មកអ្នកគ្រូធ្វើការសំរួលអ^ x ចោលអញ្ចឹងវាស ਾਲ 1 - 1លើអ^ x ចែកជាមួយនឹង1លើអ1 + 1លើអ^ x បន្ទាប់មកយើងធ្វើការជំនួសអនន្តចោលយើងដឹងថាអ^អនន្តស្មើ0អញ្ចឹង1លើអនន្តគឺស្មើ0អញ្ចឹង1 - 0ស្មើ1ខាងក្រោម 1បូក1ស្មើ1អញ្ចឹងវាស្មើនឹង1អញ្ចឹងយើងបានឃើញនិយមន័យអាស៊ីមតូតត្រេតហើយថាកាលណានៅពេលដែលយើងរកលីមីតនៃ hx ស្មើលេខអញ្ចឹងមានន័យថាវាមានអាស៊ីមតូតត្រេតនៅខាងណឹងដែរអញ្ចឹងពេលនោះគឺយើងបានក្រាបនៃអនុគមន៍របស់យើងមានអាស៊ីមតូតត្រេតខាងបូកអននកំណត់ដោយ y គឺមានន័យថាយើងយកលីមីតដែលយើងបានរកឃើញលេខនេះយកមកបូកជាមួយនឹងអនុគមន៍ អនុគមបន្ទាត់របស់យើងអញ្ចឹងនេះគ្រូអាចទៅសេបានថា y ស្មើនឹង x - 1បូកជាមួយនឹងអាលីមីតរបស់យើងរកឃើញនេះបូក1ទៅអញ្ចឹង -1 + 1គឺ0អញ្ចឹងវាស x អញ្ចឹងយើងអាចនិយាយបានថា y ស្មើនឹង x គឺជាអាស៊ីមតូតប្រេតខាងបូកអននណាអញ្ចឹងយើងចាប់ផ្ដើមតរូវមកខាងទៀតគឺខាងដកអននអញ្ចឹងដល់លីមីតនៃ x ក៏តរូវដកអនននៃ 5x គឺអឺ (x - 1) ចែកនឹង (x + 1) យើងធ្វើការជំនួសអននចូលទៅ អញ្ចឹងមិញអ្នកគ្រូបានរំលឹកដែរគឺអឺស្វយគុណដកអនន្តស្មើ0អញ្ចឹងនេះស្មើ0 - 1ចែកជាមួយនឹង0 + 1អញ្ចឹង- 1 + 1ស្មើនឹង- 1អញ្ចឹងយើងឃើញថាលីមីតនៅ x កន្ត្រោសដកអនន្តនេះ x គឺចេញលេខដែរអញ្ចឹងមានថាយើងមានអាស៊ីមតូតត្រេតខាងដកអនន្តដែរដែលយើងយកតម្លៃលីមីតនេះយកតបជាមួយនឹងអនុគមបន្ទាត់របស់យើងណាអញ្ចឹងពេលនោះអ្នកគ្រូអាចសរសេរបានថាក្រាបនៅអនុគម មានអាស៊ីមតូតត្រេតខាងដកអននកំណត់ដោយ y ស្មើនឹងអនុគមបន្ទាត់របស់យើងគឺ x - 1ហើយយកមកបូកជាមួយនឹងលីមីតនៃ x ត្រុដអននគឺ -1 អញ្ចឹងបូកប៉ះដកគឺបាន -1 អញ្ចឹង -1 -1 គឺបាន -2 អញ្ចឹង y ស្មើ x - 2គឺជាអាស៊ីមតូតត្រេតខាង x ត្រុដអននណា Okay. អញ្ចឹងនៅក្នុងអនុគមកនេះសំដៅនៅក្នុងលំហាត់កនេះគឺយើងមានអាស៊ីមតូតត្រេតពីរអាស៊ីមតូតត្រេតខាង x ត្រមូលបូកអនណននិងអាស៊ីមតូតត្រេតខាងដកអនណនណាវាផ្សេងពីគ្នា Okay. ចូលលំហាត់ខរបស់យើងវិញគឺ f(x) ស្មើនឹង 2x - 3 + 1ចែកនឹង e^(x - 1) គឺយើងឃើញថានេះអនុគមបន្ទាត់របស់យើងគឺ 2x - 3ហើយអនុគម h(x) របស់យើងគឺស្មើនឹង1 / e^(x - 1) យើងចាប់ដើមកេនេះលីមីតនៃអិចត្របូកអនន្តដូចគ្នា1លើអឺស្វ័យគុណ x - 1អញ្ចឹងអ្នកគ្រូចំនួនអនន្តចូលអញ្ចឹងវាបាន1ចែកនឹងអឺស្វ័យគុណអនន្ត- 1យើងដឹងហើយថាអឺស្វ័យគុណអនន្តគឺស្មើនឹងអនន្តអនន្ត- 1ស្មើនឹងអនន្តអញ្ចឹង1លើអនន្តគឺចេញ0ណាអូខេអញ្ចឹងនៅពេលដែលយើងរកលីមីតនៃអិចត្របូកអនន្តនៃ h x ស្មើលេខមានន័យថាយើងអាចនិយាយបានថាក្រៅរបស់យើង គ <laughs> <ép> ឺម okay. <cười philosopher taught tôi> ានអាស៊ីមតូតត្រេកខាងបូកអនន្តកំណត់ដោយ y ស្មើនឹងអនុគមន៍នេះគឺអនុគមន៍បន្ទាត់របស់យើងគឺ 2x - 3បូកជាមួយនឹង0គឺវានៅដដែលទេអញ្ចឹងអ្នកគ្រូសរសេរ 2x - 3តែម្ដងអូខេយើងចាប់ផ្ដើមទៅរកលីមីតខាងដកអនន្តម្ដងអញ្ចឹងលីមីតនៅ x ទៅដកអនន្តនៃ1លើ e ^ (x - 1) អ្នកគ្រូជំនួសចូលដូចគ្នាអញ្ចឹងយើងអាចសរសេរបានថា1លើ e ^ដកអនន្ត- 1 យើងដឹងហើយថាអឺស្វ័យគុណដកអរណុនគឺស្មើ0 0ដក1ស្មើដក1មួយចៃនឹងដក1គឺបានដក1អញ្ចឹងយើងឃើញថាវាចេញលេខទៀតហើយពេលនោះយើងអាចនិយាយបានថាក្រៅໃນអនុគមរបស់យើងមានអាស៊ីមតូត្រេតខាងដកអរណុនដែលកំណត់ដោយ 2x - 3ហើយដក1ណាយើងឃើញលីមីតបណ្ណៃយើងយកទៅស៊ីសងជាមួយនឹងអនុគមបន្ទាត់របស់យើងដក3ដក1បានដក4អញ្ចឹង y ស្មើ 2x - 4គឺជាអាស៊ីមតូត្រេតខាងដកអរណុន ចំណុចលំហាត់កវិញគឺ fx របស់យើងគឺស្មើនឹង x + x អឺ^ x +ចែកនឹងអឺ^ x + 1អញ្ចឹងយើងឃើញថាអនុគមបន្ទាត់របស់យើងគឺ x ហើយអនុគមសំណល់ hx គឺ x +អឺ^ x ចែកនឹងអឺ^ x + 1ហើយយើងចាប់បណ្ដាំគេនេះ limit អិត្តទៅបងអននជឹងបងអននយើងឃើញថាវារៀងអននលើអននអញ្ចឹងអ្នកគ្រូចាប់ទាញអឺ^ x ជាកតាមកវាបាន x ចែកនឹងអឺ^ x + 1 អាក្រោមអ្នកគ្រូចាប់ទាញអឺស្វ័យគុណ x ជាកតាដែរអញ្ចឹងសម1 + 1លអឺស្វ័យគុណ x អញ្ចឹងអ្នកគ្រូធ្វើការសម្រួលអឺស្វ័យគុណ x ចោលអញ្ចឹងវានៅសារលីមីតនៅឯកតរអនុញ្ញាតនៃ x លអឺស្វ័យគុណ x + 1ចែកនឹង1 + 1លអឺស្វ័យគុណ x តទៅមកអ្នកគ្រូចាប់ផ្ដើមចំនួនអនន្តចូល x លអឺស្វ័យគុណ x គឺវាស្មើ0នៅពេលដែលឯកតរអនុញ្ញាតចឹង0 + 1ចែកនឹង1 + 0ប៉ុណ្នេះ1លអនន្តគឺ0អញ្ចឹងយើងឃើញ1ណា ចឹងឃើញ1ពេលនោះយើងអាចបានថាក្រាមនៃអនុគមរបស់យើងមានអស៊ីមតូតត្រេកខាង x ខាងបូអននកំណត់ដោយ y ស្មើនឹងអនុគមបន្ទាត់របស់យើង x ហើយយកបូកជាមួយនេះ1ចឹងវាបាន y + 1ណាចំពោះខាងដកអននវិញ limit ax <laughs> ខិតទៅដល់អនាននៃ x + r^n ចែកនឹង r^x + 1អានេះយើងមិនចាំបាច់ដាក់ទាញទេព្រោះវាមិនចូលក្នុងករណីរៀងមិនកំណត់យើងជួសដល់អនានចូលតែម្ដងចឹងគឺជួសដល់អនាននេះបូក r^ ដអនានចែកនឹង r^ ដអនាន+ 1យើងដឹងហើយថា r^ ដអនានគឺវាស្មើ0ចឹងដអនានបូក0ចែកនឹង0បូក1ដអនានបូក0ស្មើដអនានដអនានចែកនឹង1ក៏នៅតែដអនានអញ្ចឹងយើងដឹងហើយនៅពេលដែលយើងរកតម្លៃ limit នៃ hx ចេញ មិនថាបូកអនន្តក៏ដោយដកអនន្តក៏ដោយគឺវាមិនអាចសន្និដ្ឋានបានថាមានអាស៊ីមតូតរ៉េតខាងណឹងទេណាអូខេអញ្ចឹងយើងចាប់ប្ដាមបន្តទៅចំណុចកចំទុះចំណុចខ f(x) ស្មើនឹង x - 2បូកនឹង ln x - 1ចែកជាមួយនឹង x + 1អញ្ចឹងឃើញថាអនុគមបន្ទាត់របស់យើងគឺ x - 2ហើយអនុគមសំណល់ហាក់ x របស់យើង គឺលននៃ x - 1ចែកនឹង x + 1យើងចាប់ដ ᅡ ងプロលីមិតនៅឯកតរោបអនន្តនៃលន x - 1ឬ x + 1គឺខាងក្នុងនេះអ្នកគ្រូអាចចាប់ទាញ x ជាតាមកវាបាន1 - 1ឬ x ភីបែងគឺអ្នកគ្រូចាប់ x ជាតាដូចគ្នា1 + 1ឬ x អញ្ចឹងឃើញថា x នេះយើងអាចសំរួលបានអញ្ចឹងមានឧទាហរណ៍លីមីតនៅឯកតរោបអនន្តនៃលននៃ1 - 1ឬ x ចែកនឹង1 + x យើងដឹងហើយនៅពេលដែលអ្នកគ្រូចំនួនអនន្តនេះចូលអញ្ចឹង1ឬអនន្តគឺ0 0. 1 - 0គឺស្មើ1អានេះ1បូក0ស្មើ1អញ្ចឹងលិន1អញ្ចឹងយើងដឹងហើយថាលិន1របស់យើងស្មើ0អញ្ចឹងនោះអ្នកគ្រូអាចនិយាយបានថាក្រារបស់យើងមានអាស៊ីមតូនត្រេតខាងបូកអនន្តដែលកំណត់បាននីអនុគមបន្ទាត់របស់យើងគឺ y ស្មើ x - 2ហើយបូក0មកវានៅតែ y x - 2តែដែរសំដៅ y ស្មើ x - 2តែដែរណាអូខេយើងចូលទៅលីមីតមួយទៀតគឺលីមីតនៅ x កាត់តរោដកអនន្តគឺយើងកៀកនេះលីមីតដោយតាបូកអនន្តដែរណា ឃើញសូន្យដូចគ្នាក្នុងករណីនេះអាស៊ីមតូតត្រេតរបស់យើងគឺមានរូបភាពតែមួយទេមានន័យថា y = x - 2នឹង x - 2នឹងគឺជាអាស៊ីមតូតត្រេតទាំងខាងបូកអនន្តទាំងខាងដកអនន្តណាយើងអាចឆ្លើយរួមបានកន្លែងហ្នឹង យើងទៅលំហាត់ចុងក្រោយគឺលំហាត់ง f(x) = -x + 3បូកនឹង ln នៃ e^(x) ចែកនឹង e^(x+1) យើងឃើញថាអនុគមបន្ទាត់របស់យើងគឺ -x + 3ហើយអនុគមសំណល់ຫາ x ស្មើនឹង ln នៃ e^(x) ចែកនឹង e^(x+1) យើងកែកនេះ limit ឯអីខិតទៅបូកអនាននៅគ្រូសុំបញ្ជាក់បន្តិចណាថាអាស៊ីមតូតត្រេតរបស់យើងត្រូវតែញែក x ខិតទៅបូកអនាននិង x ខិតទៅដកអនានណា អ្នកគ្រូកញ្ញាលីមីតនៃអិចតរោបូកអនាននៃ hx របស់យើងគឺលិននៃអឺ ^x ចែកនឹងអឺ ^x + 1យើងឃើញថារៀងនេះគឺរៀងអននឬអននអញ្ចឹងអ្នកគ្រូចាប់ទាញអឺ ^x ជាកត្តាខាងក្រៅអ្នកគ្រូចាប់ទាញអឺ ^x ជាកត្តាមកនៅសល់1 + 1លើអឺ ^x បន្ទាប់មកអឺ ^x នេះអ្នកគ្រូអាចធ្វើការសំរុបបានអញ្ចឹងវានៅសល់លិននៃ1ចែកនឹង1 + 1លើអឺ ^x នៅពេលដែលយើងចំនួនអននចូល1លើអននគឺស្មើ0អញ្ចឹង1 ចែកនឹង1បាន1ណាអូខេសំតោណាកន្លែងនេះគឺលិន1អ្នកគ្រូសុំធ្វើការកែសម្រួលបន្តិចអូខេណាអញ្ចឹងកន្លែងនេះគឺយើងឃើញថា1ចែកនឹង1 + 0 1លើ1បាន1អញ្ចឹងយើងឃើញថាលិន1អញ្ចឹងលិន1យើងស្មើនឹង0ពេលនោះយើងអាចនិយាយបានថាក្រាបរបស់យើងមានអាស៊ីមតូតត្រេតខាង x កត់រូបូកអន់អនដែលកំណត់ដោយ y x ស្មើនឹងអនុគមបន្ទាត់របស់យើងគឺដក x + 3បូកនឹង0គឺវានៅតែដក x បូកបូក3ណា ចឹងយើងចាប់ទៅរងលីមីតនៃអិចទរូដអនណនចឹងដៅលីមីតនៃអិចទរូដអនណននៃលននៃអឺស្វកុនអិចចៃនឹងអឺស្វកុនអិចបូក1គឺវាមិនជាប់រៀងមិនកំណត់អីទេយើងជំនួអនណនដអនណនចូលតែម្ដងណាកន្លែងនេះសំតោអូខេណាចឹងកន្លែងនេះគឺអ្នកគ្រូជំនួអនណនចូលទៅវាបានលននៃអឺស្វកុនដអនណនចៃនឹងអឺស្វកុនដអនណនបូក1ចឹងយើងដឹងហើយថាអឺស្វកុនដអនណនគឺវាចេញលេខលេខ0ណាចឹងអ្នកគ្រូអាចទៅស َيْ បានថា 0ចែកនឹង0 + 1អញ្ចឹង0 + 1 0លើ1វាស្មើ0ប៉ុន្តែយើងត្រូវគិតណាតើវាចេញ0បូកឬក៏0ដកកន្លែងហ្នឹងវាចេញ0បូកអញ្ចឹងមានន័យថាលិននៃ0បូកគឺស្មើនឹងដអនណាអញ្ចឹងបើសិនជាលីមីតរបស់យើងនៃលីមីតថា x ចេញបូកដអនអនអញ្ចឹងមានន័យថាយើងមិនអាចសន្និដ្ឋានបានថាវាមានអស៊ីមតូតត្រេតខាងអីកតរូដអនអនបានទេណា អញ្ចឹងនៅក្នុងវីដេអូមួយនេះគឺមានតែប៉ុណ្្នឹងមាន5លំហាត់ជូនបងប្អូនដើម្បីធ្វើជាគំរូដើម្បីរកអាស៊ីមតូតព្រេណាអញ្ចឹងសង្ឃឹមថាបងប្អូនមានការយល់បានច្រើនជំនន់ហើយក៏សូមអភ័យទោសផងដែរចំពោះរយចំណុចខ្វះខាតឬក៏កាត់ឡើងដោយចេតនាក៏សូមការខន្តីអភ័យទោសហើយបើសិនជាបងប្អូនជួយចុចនៅវីដេអូនៅការបង្រៀនរបស់អ្នកគ្រូអ្នកគ្រូ អរពពុំកុំភ្លេចជួយ like ជួយ share ហើយ subscribe ម្នាក់មួយផងសូមអរគុណសូមជម្រាបលាសូមជួបគ្នានៅវីដេអូក្រោយៗទៀត